một tiếng Idol Pop Show. ហារបើកំពុងវិញរសជាតិថ្មីឆ្ងាញ់មានគូព្រៀមបំពង់ហើតសៀងភីអ៊ូសញ្ញាតប៉ែធ្វើឲ្យគូក្បាលស្រស់ថ្លាបន្ថយការឈឺចាប់សូមស្វាគមន៍ជាបន្តមកកាន់កម្មវិធី Cambodian Idol Top Show នៅក្នុងវគ្គមុនលោកនាងបានទស្សនារួចមកហើយតើតើជាមួយនឹងសកម្មភាពជាច្រើនរបស់បេក្ខជនបេក្ខនីក្នុងការប្រឡងកម្មវិធី Cambodian Idol បាទហើយនៅក្នុងវគ្គនេះលោកអ្នកនឹងបានឃើញការជម្រុះបន្តទៀតហើយវគ្គជម្រុះដំបូងហ្នឹងប៉ុន្តែជាការជម្រុះតាមឡានក្រុងវិញម្ដងជាក្រុងដែលសកម្មភាពនេះនឹងបង្ហាញជូនលោកអ្នកទៅលើបេក្ខជនបេក្ខនីដែលស្ថិតនៅក្នុងមណ្ឌលខេត្តតាកែវហើយនៅខេត្តស្វាយរៀងថាតើពួកគាត់បានចូលរួមយ៉ាងច្រើនកកកយ៉ាងណាខ្លះហើយមានទឹកចិត្តបែបណាខ្លះអារម្មណ៍បែបណាខ្លះដូច្នេះសូមអញ្ជើញទស្សនាទាំងអស់គ្នាដូចតទៅWe'll be right back.
អូអស្ចារ្យមែនតើចាតាមពិតទៅនៅក្នុងប្រទេសកម្ពុជារបស់យើងគឺជាហេតុការណ៍ទី1ហើយដែលកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក Cambodian Idol Season 1នេះចាហើយអ្វីដែលគួរឲ្យកត់សម្គាល់មួយទៀតគឺសកម្មភាពរបស់ឡានក្រុងយើងចាហ្នឹងហើយហើយមួយវិញទៀតយើងឃើញថាបេក្ខជនបេក្ខនីទាំងអស់គឺគាត់មានទឹកចិត្តយ៉ាងឃ្លាវក្លាចូលរួមក្នុងកម្មវិធីមិនថាតែខេត្តតកែវមិនថាខេត្តស្វាយរៀងទេដោយសារគាត់យល់ច្បាស់អំពីកម្មវិធីលំដាប់ថ្នាក់ពិភពលោកទោះបីជាកម្មវិធីនេះដំបូងមែនប៉ុន្តែគាត់បានមើលតាមរយៈទូរទស្សន៍ការបានមើលតាមរយៈការផ្សព្វផ្សាយតាម YouTube ប្រព័ន្ធអ៊ីនធឺណិតហ្នឹងគាត់បានដឹងអូកម្មវិធីនេះលំដាប់ពិភពលោកឥឡូវនេះបានមកដល់ប្រទេសកម្ពុជាតាមរយៈទូរទស្សន៍ហោមី HD TV អញ្ចឹងហើយប្រាក់រង្វាន់នេះដឹងហើយ100លានបាទអ្វីដែលសំខាន់ខ្លាយជាតារាចម្រៀងកងត្រាប្រចាំផលិតកម្មរបស់ហោមីគាត់តខ្លាំងចាជាការពិតស្នាមញញឹមនិងភាពជឿជាក់របស់បេក្ខជនបេក្ខនារីគ្រប់រូបបានបង្ហាញឲ្យពួកគាត់ស្គាល់ខ្លួនឯងកាន់តែច្បាស់ហើយជាក់ស្ដែងនៅក្នុងសប្តាហ៍នេះផ្ទាល់តែម្ដងចាយើងទាំងអស់គ្នានឹងបន្តធ្វើដំណើរទៅណាដែរសម្រាប់សប្តាហ៍ថ្ងៃគៀបាទថ្ងៃបាទរងាចនេះយើងនៅខេត្តកំពង់ចាមមានការប្រគំតន្ត្រីថ្ងៃស្អែកយើងធ្វើការជម្រុះនៅខេត្តកំពង់ចាមហើយថ្ងៃអង្គារនៅកំពង់ធំនៅកញ្ចេះបាទហើយនៅប្រហោះថ្ងៃប្រហោះនៅកំពង់ធំបាទអញ្ចឹងកុំភ្លេចជួបគ្នាហើយត្រៀមលក្ខណៈបានជាស្រេចដើម្បីធ្វើយ៉ាងណាឲ្យឆ្លងកាត់នៅក្នុងវគ្គ producer edition នេះឲ្យបានបាទប្រិមត្តរុទ្ធសញ្ញូននៅក្នុងកម្មវិធីសំពេលអនុញ្ញាតសម្រាប់បន្តិចសិនថារបើកំពង់វែងរសជាតិថ្មីឆ្ងាញ់មានគូប្រៀបបំពង់ហើយសៀងភីអ៊ូសញ្ញាតប៉ែធ្វើឲ្យគូក្បាលស្រស់ថ្លាបន្ថយការឈឺចាប់